ឯយុដំអ៊ីឈៀននិងលោកជំទាវបានស្រីមុំបន្តចោះជួបសំណេះសំណាលជាមួយប្រធានអនុប្រធានសាខាបភូមិនៅក្នុងសង្កាត់បយាខាសង្កាត់ទូលវានិងសង្កាត់ប៉ៃលិនថ្ងៃទី17ខែមិថុនាឆ្នាំ2023ឯយុដំអ៊ីឈៀនប្រធានក្រុមការងារគណៈបកប្រជាជនកម្ពុជាចោះជួយខេត្តប៉ៃលិននិងលោកជំទាវបានស្រីមុំប្រធានគណៈកម្មាធិការគណៈបកប្រជាជនកម្ពុជាខេត្តបានបន្តអញ្ជើញជួបសំណេះសំណាលសួរសុខទុក្ខជាមួយប្រធានអនុប្រធានបកឃុំបកភូមិនិងក្រុមការងារចោះជួយបកភូមិស្ថិតក្នុងសង្កាត់បយាខាសង្កាត់ទូលវានិងសង្កាត់ប៉ៃលិនក្រុងប៉ៃលិនដើម្បីស្ដាប់ពីសំណូមពរនិងបញ្ហាប្រឈមនានានៅមូលដ្ឋានផ្ទាល់ដើម្បីត្រៀមយកប្រៀបឈ្នះសម្រាប់ការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី7នាពេលខាងមុខលោកជំទាវបានស្រីមុំប្រធានគណៈកម្មាធិការគណៈបកប្រជាជនកម្ពុជាខេត្តបានមានប្រសាសន៍ជំរុញដល់ប្រធានបកភូមិឃុំសង្កាត់ទាំងអស់ត្រូវគិតគូរអំពីជីវភាពរស់នៅរបស់ប្រជាពលរដ្ឋឲ្យបានដិតដល់និងធ្វើការឆ្លើយតបជាបន្ទាន់រាល់ការសំណូមពររបស់ប្រជាពលរដ្ឋនៅមូលដ្ឋានក្នុងករណីសេវាហួសពីសមត្ថភាពឆ្លើយតបត្រូវរាយការណ៍មកថ្នាក់លើដើម្បីពិភាក្សាដោះស្រាយនិងឆ្លើយតបជូនប្រជាពលរដ្ឋវិញនៅតាមវេទិកាសាធារណៈណាមួយឲ្យពួកគាត់បានជ្រាបនិងអស់ចម្ងល់ផងដែរលោកជំទាវបានស្រីមុំក៏បានមានប្រសាសន៍អំពាវនាវដល់បងប្អូនប្រជាពលរដ្ឋទាំងអស់ដែលមានឈ្មោះក្នុងបញ្ជីបោះឆ្នោតសូមអញ្ជើញទៅបោះឆ្នោតឲ្យបានគ្រប់គ្នានៅថ្ងៃទី23ខែកក្កដាឆ្នាំ2023ខាងមុខនេះដោយបោះឆ្នោតជូនគណៈបកប្រជាជនកម្ពុជាដែលមានលេខរៀងទី18ដើម្បីសម្ដេចតេជោហ៊ុនសែនបន្តធ្វើជានាយករដ្ឋមន្ត្រីនៃកម្ពុជាជាពិសេសគ្រប់គ្រងយ៉ាងពេញទំហឹងឯកឧត្តមបណ្ឌិតហ៊ុនម៉ាណែតជាបេក្ខភាពនាយករដ្ឋមន្ត្រីដែលមានទាំងចំណេះដឹងទាំងសីលធម៌សុជីវធម៌ទន់ភ្លន់តែមឹងម៉ាត់ក្នុងការងារពូកែដឹកនាំចាត់ចែងរៀបចំពោពេញដោយសមត្ថភាពមានប្រជាប្រិយភាពគ្រប់គ្រាន់ជាអ្នកបន្តវេនដ៏ស័ក្តិសមបំផុតឯកឧត្តមអ៊ីឈៀនប្រធានក្រុមការងារគណៈបកប្រជាជនកម្ពុជាចុះជួយខេត្តប៉ៃលិនបានមានប្រសាសន៍លើកឡើងថាគណៈបកប្រជាជនកម្ពុជាក្រោមការដឹកនាំរបស់សម្ដេចតេជោហ៊ុនសែនបានសម្រេចសមិទ្ធផលធំធំជាច្រើនមានជាអាចខឿនឯករាជ្យជាតិអធិបតេយ្យបូរណភាពទឹកដីសន្តិភាពស្ថិរភាពនយោបាយសន្តិសុខសណ្ដាប់ធ្នាប់សង្គមនិងអំណាចរដ្ឋត្រូវបានថែរក្សាការពារយ៉ាងរឹងមាំមានការកែតម្រង់ស៊ីជម្រៅទូលំទូលាយនិងបានជំរុញអនុវត្តដោយឆន្ទៈមុតស្រួចមានប្រសិទ្ធភាពហើយកំណើនសេដ្ឋកិច្ចជាតិនៅតែមានសន្ទុះទៅមុខទោះបីជាពិភពលោកត្រូវប្រឈមមុខនឹងជំងឺរាតត្បាត COVID-19 សង្គ្រាមនៅអ៊ុយក្រែនក៏ដោយនៅក្នុងឱកាសនោះផងដែរឯកឧត្តមប្រធានបានមានប្រសាសន៍បញ្ជាក់ថាដោយឡែកគណៈបកប្រជាជនកម្ពុជាខេត្តប៉ៃលិនគ្រប់លំដាប់ថ្នាក់ដែលមានលោកជំទាវបានស្រីមុំជាប្រធាននាពេលកន្លងបានប្រមូលផ្ដុំអស់ស្មារតីកម្លាំងកាយចិត្តរួមសាមគ្គីគ្នាប្រយុទ្ធនឹងការរីករាលដាលជំងឺ COVID-19 ដោយទទួលបានលទ្ធផលគួរជាទីមោទនៈជាពិសេសក្រុមការងារគណៈបកគ្រប់ថ្នាក់បានអនុវត្តនូវភារកិច្ចសំខាន់ៗជាច្រើនតាមសេចក្តីសម្រេចស្ដីពីផែនការរួមឆ្ពោះទៅកាន់ការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី7ឆ្នាំ2023ខាងមុខ